គ្នាពីរបៀបធ្វើបង្អែមស្វាយខ្ទិះសូមអរគុណក្នុងការទស្សនាវីដេអូមួយនេះជាមួយនឹងការ like និង share វីដេអូមួយនេះផងដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹង follow page របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតសូមអរគុណ